កម្មវិធីមួយនេះមានឈ្មោះថា Ocam ហើយ version វាគឺ 4.90.0 ហើយខ្ញុំនឹងបង្ហាញនៅចំណុចកំណត់មួយចំនួនអំពីកម្មវិធី Ocam ហ្នឹងដើម្បីងាយស្រួលក្នុងការថត screen ឥឡូវយើងចូលទៅកាន់ screen ធំតែម្ដងដោយសារខ្ញុំឥឡូវនេះកំពុងតែថតដោយប្រើទូរស័ព្ទដៃទៅទាំងអស់គ្នាដើម្បីងាយស្រួលក្នុងការទស្សនាពេលនេះខ្ញុំកំពុងតែប្រើកម្មវិធី Ocam នឹងដើម្បី record វីដេអូនេះអ្នកទាំងអស់គ្នាអាច download នៅក្នុង link ខាងក្រោមបានហើយបន្ទាប់មកយើងដំឡើងការដំឡើងគឺមិនមានរឿងពិបាកទេខ្ញុំក៏មិនបង្ហាញដែរនៅពេលដែលដំឡើងរួចវានឹងបានជា logo បែបនេះ Ocam ពណ៌រៀងទឹកក្រូចអ្នកទាំងអស់គ្នាត្រូវមើល tab របស់វាមាន4គឺ tab menu tab screen recording game recording audio recording យើងអាចថតជាសំឡេងយើងអាចថតជា game យើងអាចថតជា screen ធម្មតាបានចំណុចកំណត់មួយចំនួនក្នុងការដូរពណ៌ម៉ៅឬក៏ក្នុងការដូរកំណត់តោះយើងទៅទាំងអស់គ្នាដើម្បីកំណត់បានយើងចូលចុចទៅលើពាក្យ menu ហើយ option មកបន្ទាប់ពីចុចនៅលើ option របស់យើងគឺយើងមានជម្រើសជាច្រើនក្នុងការកំណត់ដោយទី1គឺ record ខ្ញុំបង្ហាញតែការកំណត់សំខាន់ប៉ុណ្ណោះទេហើយក្រៅពីនឹងអ្នកទាំងអស់គ្នាអាចស្វែងយល់បន្ថែមទៀតនៅក្នុងការ record នៅក្នុងត្រង់ general គឺការកំណត់របស់វាគឺបែបនេះអ្នកទាំងអស់គ្នាអាចកំណត់យកតាមខ្ញុំបើសិនជាវាខុសតិចខាងលើតិចខាងក្រោមហើយនេះគឺ30 medium ហើយចន្លោះវាគឺ5ហើយ key frame ហ្នឹងឃើញនេះចុចទៅលើ game ទំហំរបស់វាគឺ200ហើយ resize ត្រង់ឡាញនេះមិនបាច់ចាំដាក់តិចទេគឺវាមក audio តែម្ដង recording area អ្នកទាំងអស់គ្នាអាចរើសផ្សេងបន្ថែមចុច sound គឺយកខាងក្រោម input stereo channel ហើយ capture អត់បញ្ហា animate gif នេះក៏មិនដែលប្រើដែរ hotspot keyនេះគឺជា key សម្រាប់ប្រើនៅលើ keyboard ក្នុងការកំណត់ដល់យើងអាចប្រើ key ដើម្បីកំណត់បានមិនចាំបាច់យើងប្រើ mouse ទេ view ដូចជាយើងចុចពាក្យយើងចង់ record យើងគ្រាន់តែចុច F2 នៅលើ keyboard របស់យើងហើយចង់ scope វាយើងចុច shift ហើយនឹង F2 យើងចង់ screenshot ជារូបភាពគឺចុច F3 ហើយ target យើងរឹសចំណុចដែលយើងត្រូវថតហ្នឹងយើងប្រើ F4ហើយនៅខាងក្រោមក៏យើង show frame ប៉ុន្តែ show frame ខ្ញុំអត់បង្ហាញទេ frame ដូចជាពីច្រើននៅក្នុង game គេប្រោតសំខាន់ទៅលើ frame វាធ្លាក់ឬក៏វាឡើងអ្នក record game គាត់មើលដល់ហ្នឹងអស់ហើយការកំណត់សំខាន់មាន4ហ្នឹងហើយយើងអាចកែប្រែបានចុះ effect នេះគឺសំខាន់ជាងគេខ្ញុំចង់បង្ហាញគឺទៅលើពណ៌ម៉ៅរបស់ខ្ញុំកំពុង record នេះគឺมันមានពណ៌ទេដោយសារខ្ញុំបានដូរកម្មវិធីថតមិនបាច់មានខ្ញុំប្រើ Ocam ប៉ុន្តែនៅពេលខ្ញុំចុច menu option វាអត់អាចថតកើតអញ្ចឹងយើងក៏ប្រើ Filmora 8ដើម្បីថតវិញ Effect គឺជាកន្លែងដើម្បីបដូររូបរាងម៉ៅយើងអាចដាក់ពណ៌របស់វានេះគឺជាការបង្ហាញឬក៏ការឧទាហរណ៍យើងចុចនៅលើ Left Click Effect យើងចង់បដូរពណ៌ខាងចុចឆ្វេងនៅពេលដែលចុចឆ្វេងយើងអាចកំណត់បានខាងលើគេនេះគឺជា Ring បើខ្ញុំយក Ring គឺរូបវារង្វង់ទៅចុចទៅឃើញទេបើខ្ញុំយក Star ចុចទៅជារូបផ្កាយអញ្ចឹងវាមានដល់5ប្រភេទឲ្យយើងរើសហើយពណ៌យើងអាចចាក់ពណ៌បានដូចគ្នាតាមចិត្តអារង្វង់ផ្កានិងវង់កាយតារាមួយហ្នឹងហើយនេះគឺជា animation របស់វាខ្ញុំយក 258.0.258 animation របស់ខ្ញុំដាក់ឲ្យធំបន្តិចវាយឺតមែនទេដាក់កាន់តែតូចគឺវាកាន់តែលឿនលឿនអារង្វង់លោតជាមួយរបៀបខាងក្រោមគឺ size 29គឺ size របស់យើងយើងចង់ដាក់វាក្រាស់បន្តិចឬក៏វាតូចបន្តិចតាមហ្នឹងនេះដូចគ្នាដែរright click គឺជាកន្លែងនៅក្នុងការ mouse ស្ដាំយើងចង់ឲ្យ mouse យើង mouse ស្ដាំជិះពណ៌អីនៅពេលដែលថតវីដេអូហ្នឹងអាចរើសពណ៌បានជិះត្រង់នេះហើយរើស mode ដូចគ្នាមាន star មាន edge ស្ដាំការកំណត់គឺស្ដៀងគ្នាទេមិនខុសគ្នាប្រហែលទេ
highlight effect នៅក្នុង highlight effect ហ្នឹងគឺជាការកំណត់ទៅលើរូបនេះរូបដែលយើងមិនទាន់ចុចណាធម្មតាម៉ៅយើងគឺមានចុចឆ្វេងស្ដាំហើយនឹងមិនទាន់ចុចការមិនទាន់ចុចក៏យើងអាចដាក់ពណ៌បានដែរអញ្ចឹងនៅពេលដែលខ្ញុំមិនប្រើមិនចុចមិនអីទាំងអស់គឺម៉ៅខ្ញុំមានពណ៌ក្រហមដើម្បីងាយស្រួលក្នុងការបង្ហាញឲ្យទាំងអស់គ្នាមើលតាមម៉ៅខ្ញុំកុំឲ្យវែងខ្ញុំអាចរើសពណ៌បានខ្ញុំអាចដាក់ពណ៌នេះហើយខ្ញុំដាក់ពណ៌ឲ្យក្រាស់បន្តិចហើយស្ដាងបន្តិចឲ្យវាព្រិលវាអីចម្ដាំវាងាយស្រួលហើយការកំណត់នេះគឺសាមញ្ញៗទេស្អាតមែនទែននៅក្នុង cursor size គឺជាទំហំ cursor របស់យើងយើងចង់ថតវីដេអូហ្នឹងឲ្យ cursor យើងឃើញប៉ុណ្ណាអាចប្រៀបវាប៉ុណ្ណឹងទៅតែធម្មតាខ្ញុំយកគឺ scene របស់វាឲ្យគឺ1ប៉ុណ្ណឹងឯងហើយក្រៅពីនឹងកន្លែងនេះគឺខ្ញុំមិនដែលប្រើទេ using watermark នេះបើយើងប្រើយើងនឹងជាប់យើងអាចដាក់ជាអក្សររបស់យើងបានឬក៏រូបភាព watermark ទៅតាមតំបន់ណាមួយប៉ុន្តែខ្ញុំខ្ជិលខ្ញុំធ្លាប់តែកាត់តគឺដាក់ពីលើវីដេអូវិញមិនប្រើពេលកំពុងថតទេចុច OK ដើម្បីកំណត់យកអរគុណនេះគឺជាការកំណត់មួយចំនួនរបស់ Ocam ហើយខ្ញុំគិតថាវាមិនពិបាកទេហើយភាគច្រើនគឺគ្នាយើងបានស្គាល់ហើយ Ocam នឹងកម្មវិធីថត screen ផ្សេងៗជាច្រើនទៀតអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាយើងជួបគ្នាវីដេអូក្រោយបាយបាយ